ពលថៃ អូថៃដាត់ពេញ 3500នៅងាប់អស់ហើយងាប់តិចងាប់អស់នេះហើយខ្ញុំមិនដែលធ្វើបាបអ្នកណាទេឥឡូវពីពលសត្វខ្ញុំងាប់អស់នេះអស់ហើយមានអីសង្ឃឹមទៀតនៅដៃគេទៀត ណយបងប្អូនមកគាត់ចាំថៃប្រាហើយមួយ គេដាក់ណាំខ្យង ធំធំដែរណាឥឡូវគេពលអស់ហើយ3000ក្បាលជាង 3500 2500ក្បាលគេពលដាក់តាមខ្យងមាននឹងអីហី គេពលត្រីខ្ញុំងាប់អស់ហើយ ចូលមកថៃហើយថៃថៃចាំថៃអីគេវិញហី ត្រី ថៃប្រា ត្រីត្រី មើលទេហើយហើយចាំឡើយគេពលថៃទៀត ចាចាពីគេចូលលុយទៀតយ៉ាចូលលុយជើងតាបាន បងប្អូនអើយគេពលថៃ អូថៃដាត់ពេញ 3500នៅងាប់អស់ហើយងាប់តិចងាប់អស់នេះហើយខ្ញុំមិនដែលធ្វើបាបអ្នកណាទេឥឡូវពីពលសត្វខ្ញុំងាប់អស់នេះអស់ហើយមានអីសង្ឃឹមទៀតនៅដៃគេទៀត ណយបងប្អូនមកគាត់ចាំថៃប្រាហើយមួយ គេដាក់ណាំខ្យង ធំធំដែរណាឥឡូវគេពលអស់ហើយ3000ក្បាលជាង 3500 2500ក្បាលគេពលដាក់តាមខ្យងដាត់ពេញទឹកហ្មងណាហើយមួយថ្ងៃអីហី តែម្សិលមិញ សឹមមិញ យប់ម្សិលមិញ អាសូមក អស់ហើយបងប្អូនអើយអស់នេះខ្ញុំស្អប់ទេ ហើយមកទម្រាំបានប៉ុណ្ណឹងយាយចិញ្ចឹមបានខែ 4ខែជាង 4ខែ អស់ចំណៃចិត្តជាងបាបាហើយតាំងប៉ាន់ប៉ាន់ឆ្កឹះ នៅយើងភាគច្រើនត្រីយើងយកមកប៉ាន់កូនដៃអញ្ចឹងណា ទូជាងកូនដៃ ទូជាងកូនដៃបន្តិចហើយឥឡូវ ដាក់សាំ ដាក់ផ្សាំចិញ្ចឹមគ្នាឥឡូវដល់ខែហ្នឹងគេពលដាក់ឆ្នាំខ្យងងាប់អស់សឹងអស់ហើយសល់មួយមួយហ្នឹង អស់នៅដល់នៅដល់ស្អែកងាប់ អានេះវាតំសាមិញហើយថ្ងៃហ្នឹងទៀតវាតន់អស់ហើយសោយស្អែកមិនដែលពេញទឹកហ៎ ហ្នឹង ធ្វើអីឡើងចាញ់ហើយបើគេពលបាត់ហើយ គេពលចឹងយើងធ្វើអីចឹងឃើញវាងាប់ខ្យងឯងងាប់ នេះដាក់ឆ្នាំខ្យងងាប់ដល់ត្រី ងាប់ខ្យង ត្រីអានេះហៅត្រីប្រាហើយមែនតិចក្បាល3 3000 ចិត្តថា4000ហ្នឹងត្រី 3500ជិត4000ហើយលេខចឹងចឹងទៅបានអឺ ផ្ទះជុំវិញសោះ បើយើងនៅបើមានអ្នកឈ្នះនេះចឹងក្រស៊ីអីក៏មិនបានគឺចម្រើនដែរបើធ្វើបាប ហ្នឹងហើយ គាត់ចឹងឲ្យគាត់ នៅដីគេទេ មិនមានអីណាគាត់នេះដែរហ្នឹងនៅផ្ទះ ស្រះហ្នឹងគេចាំដែរគេអត់ងាប់ងាប់តែស្រះខ្ញុំចឹងនិយាយចឹងនៅស្រះនោះអាមើលទៅហ្នឹងគេចាំត្រីដែរតែស្រះដូចខ្ញុំដែរតែគេអត់ងាប់ងាប់តែស្រះខ្ញុំចឹងណា អូ ចង់និយាយថាចេះខ្ញុំអត់ស៊ីនេះគេតែគេស៊ីនេះខ្ញុំចង់និយាយថាចេះខ្ញុំនៅដីគេទេនៅដីបងប្អូនទេហើយគេពលរបស់ខ្ញុំអស់លីងហើយបងប្អូនពិចារណាមើលថាអ្នកក្រមួយមួយបាត់10000ស្ដាយចំរំខ្ញុំពាន់តែ3 4 5000ថាជិះមកឡូវធ្វើមិនទៀតអស់ហើយអស់ហើយទេប្រាអស់ហើយលីង អានេះពីច្រើនគាត់នៅតាមខេត្តគាត់រស់នៅដោយប្រកបជាកម្មធ្វើស្រែស្រែចម្ការហើយបើពួកគាត់អត់មានស្រែគាត់ចិញ្ចឹមត្រីលក្ខណៈដើម្បីជីវភាពគ្រួសារតិចតួចចឹងបានលក់ដោះដូរបាយកអំបិលស្ករចេញហើយបើឥឡូវគេធ្វើ ពលអស់ហើយ ពលអស់ហើយឥឡូវចឹងអស់នេះយើងធ្វើមិនទៅហើយសត្វត្រីដាត់ពេញទឹកហើយយើងអស់អីនិយាយហ្មងពាក្យនេះដល់ចំណុចនេះហើយយើងអស់ហើយនិយាយហើយចំណៃអស់10បាវជាងក៏ខាត់ចោលហើយត្រីមាត់ភេភេនេះពិចារថាជាត្រីដៃត្រីទក់ អត់ទេនៅតែងាប់ទេចា អូនៅងាប់តទៀតអានេះទំបានមួយថ្ងៃចឹងវានេះបើមើលទស្សនភាពហ្នឹងជាក់ស្ដែងផ្ទាល់ហ្មងបងប្អូននឹងឃើញសព្រាតពេញបឹងពេញត្រពាំងពេញស្ទះហ្នឹងបន្តិចក្បាលទេលោកអើយស្អុយ។ អុយតិចតាមបាទស្អែកខាងស្អែកស្អុយពេញទឹកមកថ្ងៃហ្នឹងវាតំហើមធម្មតាវាតន់ដល់ស្អុយហ៎ នៅក្នុងតកួនហ្នឹងកប់ពេញតកួនទៀតអរគុណបងប្អូនអរគុណ ហ្នឹងហើយហើយមើលស្ថានភាពជាក់ស្ដែងហ្នឹងនេះផ្ទះលិចទឹកហ៎ហើយឥឡូវគេធ្វើស៊ីយ៉ាងទៀតហត់ហ៎នេះយើងតែតែគ្នានេះចឹងរកស៊ីអីមិនឡើងគ្នាសុំតែមករស់មករស់ក៏អត់បាន អរនេះចាចាំកូនទៅផងកូនទៅទៅចាំមិនទៅជីវិត ទស្សនភាពផ្ទះហើយផ្ទះហ្នឹងដីគាត់សុំបងប្អូននៅឯងអត់មាន ដីបងទេ ផ្ទះបងគាត់សុំនៅហើយមកចឹងទៀតមានស្អី ទីនេះនៅពីកសា និយាយទៅយើងអស់ហើយនិយាយដោយសារតែយើងឃើញទស្សនភាពនឹងជាក់ស្ដែងមិនថាត្រីប្រាត្រីឲ្យតែត្រីនៅក្នុងហ្នឹងគឺងាប់ទាំងអស់អានេះដោយសារតែបានមួយថ្ងៃដល់ពេញបាំងដល់ពេញស្រះហើយហើយស្រះជាប់ហ្នឹងគឺអត់អីទេ។